រដ្ឋមន្ត្រីការបរទេសថៃលោកស៊ីហាសាភូមិកាត់កែវបាននិយាយជាសាធារណៈនៅថ្ងៃទី24ខែធ្នូឆ្នាំ2025នឹងត្រូវស្រង់ផ្សាយដោយកាសែត The Nation ថាគណៈបកភូមិใจថៃរបស់លោកអាចបញ្ចប់ចំនួនកម្ពុជាថៃបន្ទាប់ពីការបោះឆ្នោតឆ្នាំ2026ប្រសិនបើគណៈបកនេះជាប់ឆ្នោតគណៈបកភូមិใจថៃបានតែងតាំងលោកអនុទានជាបេក្ខភាពនាយករដ្ឋមន្ត្រីទី1និងលោកស៊ីហាសាជាបេក្ខភាពទី2ការលើកឡើងរបស់លោកស៊ីហាសាដែលថាខ្លួនអាចបញ្ចប់សង្គ្រាមបានបន្ទាប់ពីការបោះឆ្នោតគឺមិនខុសអ្វីពីការលាតត្រដាងបកមុខមាត់ពិតរបស់ខ្លួនថាប្រទេសថៃគឺជាអ្នកកំណត់ថាត្រូវមានសង្គ្រាមឬគ្មានជាមួយកម្ពុជាហើយសង្គ្រាមអាចបញ្ចប់ពេលណាបានក៏អាស្រ័យទៅលើកណ្ដាប់ដៃរបស់ថៃតែប៉ុណ្ណោះមានន័យម្យ៉ាងទៀតប្រទេសថៃមិនមែនជាជនរងគ្រោះដោយរដ្ឋាភិបាលថៃស្រែកដង្ហើយនោះទេប៉ុន្តែប្រទេសថៃគឺជាជនឈ្លានពានជាអ្នកចាប់ផ្ដើមសង្គ្រាមជាមួយកម្ពុជាដើម្បីផលចំណេញនយោបាយហេតុអ្វីព្រោះថាប្រសិនបើថៃមិនមែនជាជនឈ្លានពានធ្វើសង្គ្រាមបដូរឈាមទាហានរបស់ខ្លួនដើម្បីការពារអំណាចទេថៃច្បាស់ជាបញ្ចប់សង្គ្រាមនេះនៅពេលនេះតែម្ដងដោយមិនចាំបាច់ទាល់តែបោះឆ្នោតរួចនោះទេបើថៃមិនចង់បន្តសង្គ្រាមឈ្លានពានថៃមិនទាត់ចោលសំណើឈប់បាញ់ពីអាមេរិកនិងម៉ាឡេស៊ី3ដងផ្ទួនទេការពិតនេះបានឆ្លុះបញ្ចាំងថានីតិកាថាដែលថៃតាក់តែងឡើងដោយចោទកម្ពុជាដាក់មានថ្មីចោទកម្ពុជាជាមជ្ឈមណ្ឌលបោកប្រាស់អនឡាញចោទកម្ពុជាជាអ្នកឈ្លានពានសុទ្ធតែជារឿងបោកប្រាស់ប្រសិនបើកម្ពុជាពិតជាអ្នកឈ្លានពានមែនតើប្រទេសថៃអាចសន្យាបញ្ចប់សង្គ្រាមបានយ៉ាងដូចម្តេចបើកម្ពុជាជាអ្នកឈ្លានពានមែនហេតុអ្វីពលទាហានកម្ពុជានៅក្នុងលេនដ្ឋានចាំតែវាយបកការពារខ្លួនបើកម្ពុជាជាអ្នកឈ្លានពានមែនហេតុអ្វីមិនឃើញទាហានកម្ពុជាលុកលុយចូលក្នុងទឹកដីថៃដោយតែថៃរុលចូលក្នុងទឹកដីកម្ពុជាហើយដោតទង់ជាតិនៅទីតាំងដែលខ្លួនប្លន់ឈោជើងបើកម្ពុជាជាអ្នកឈ្លានពានមែនហេតុអ្វីជនហោះចម្បាំងថៃជាអ្នកចូលវាយប្រហារកម្ពុជារហូតដល់ទៅ100គីឡូម៉ែត្រពីព្រំដែនការប្រែក្រឡាស់បញ្ច្រាស់សាច់រឿងរបស់ថៃនេះមិនមែនចៃដន្យទេវាបំរើគោលនយោបាយក្នុងស្រុកសង្គ្រាមនៅក្នុងក្របខ័ណ្ឌបែបនេះត្រូវថៃប្រើជាឧបករណ៍យុទ្ធនាការឃោសនារោគសម្លេងឆ្នោតប្រមូលផ្ដុំអារម្មណ៍ជាតិនិយមបញ្ជិះរឿងអាស្រូវក្នុងស្រុកនិងបង្ហាញពីភាពត្រឹមត្រូវនៃការបន្តសកម្មភាពយោធាឈ្លានពានរបស់ខ្លួនការសន្យាថានឹងបញ្ចប់សង្គ្រាមក្រោយការបោះឆ្នោតមេដឹកនាំថៃមិនបានផ្ដល់ដំណោះស្រាយទេពួកគេកំពុងពន្យាពេលដើម្បីសន្សំប្រជាប្រិយភាពតែប៉ុណ្ណោះពួកគេកំពុងយកសាច់ស្រស់ឈាមស្រស់របស់ទាហានថៃនិងជនស៊ីវិលថៃដូរយកសន្លឹកឆ្នោតដោយតែកាសែតជប៉ុន Nikkei Asia និងកាសែតអាមេរិក Bloomberg ធ្លាប់ផ្សាយថានាយករដ្ឋមន្ត្រីថៃចាំផ្ទះលោកអនុទាន ឆាន់វីរៈគុលបានលេងល្បែងធ្វើសង្គ្រាមជាមួយកម្ពុជាដើម្បីបង្កើនអាសនៈនៅក្នុងសភានេះមិនមែនជារដ្ឋបរោះទេនេះគឺជាការកេងប្រវ័ញ្ចហើយមានតែមនុស្សបោកប្រាស់គ្មានគុណធម៌បាត់សិលធម៌ជាប្រទេសអរិយធម៌តែប៉ុណ្ណោះដែលអាចធ្វើបានខ្ញុំរស់សុធាពី News Today NTTV One refreshing destination. Gansberg Water.